ស្ដីអធិជន Aihouse Cambodia ទាំងអស់គ្នាក្នុងថ្ងៃនេះដែរយើងខ្ញុំសូមប្រាប់ពីរបៀបការប្រើប្រាស់ design template ជាច្រើនដែលមាននៅក្នុង Aihouse Cambodia អញ្ចឹងនៅពេលដែលយើងបើកកម្មវិធី Aihouse Cambodia យើងចូលទៅកន្លែង template ពេលនោះយើងនឹងឃើញ template ជាច្រើន template design យើងមានច្រើនអញ្ចឹងបងអាចធ្វើការ select design ណាមួយដែលយើងស្រឡាញ់អញ្ចឹងណាបងដើម្បីយកទៅធ្វើ render អញ្ចឹងយើងចុច open scheme បន្ទាប់មកយើងធ្វើការរងចាំវា loadingនៅពេលដែលវា loading ចប់យើងអាចចូលទៅកន្លែង render ពេលយើងចុច click render វានឹងឲ្យយើង save អញ្ចឹងយើងចុច save ទៅបន្ទាប់មកវានឹង load ទៅ interface មួយទៀតគឺ interface render បន្ទាប់មកយើង select ទៅលើ size រូបភាពដែលយើងចង់បាន size ប៉ុណ្ណាអញ្ចឹងណាបន្ទាប់មកយើង select ទៅលើ resolution render អញ្ចឹងខ្ញុំ select 4K បន្ទាប់ពីយើង select 4K រួចបង select ទៅលើ angle មានថាបងចង់បាន angle បែបម៉េចអញ្ចឹងនៅពេលដែលបង select angle ចប់បងអាចធ្វើការយើង select ទៅលើ AI lighting generation មានថាយើងគ្រាន់តែ select ទៅ lighting ហ្នឹងវា generate ឲ្យយើងអញ្ចឹងណាបន្ទាប់ពីបងធ្វើការចុច submit ពេលនោះការ render វានឹងរួចស្រេចពេលនោះបងគ្រាន់តែរងចាំរយៈពេល1នាទីឬ2នាទី render រូបភាពបងនឹងចេញមកអញ្ចឹងណាបង